កំពូលសំណួរបែបឆ្កួតឆ្កួតប៉ុន្តែរកមុខអ្នកប្រាជ្ញមកឆ្លើយមិនចេញត្រូវតែតាមដានអត្ថបទព្រមទាំងសួរឬសំណួរផ្ដល់ចំណេះដឹងផ្លែៗដល់ប្រិយមិត្តប៉ុន្តែថ្ងៃអានទាំងអស់គ្នាចាប់អារម្មណ៍នឹងកំពូលសំណួរមហាកោវិញម្ដងត្បិតថាវាជាសំណួរដែលស្ដាប់ទៅឡប់ឡប់ឆ្កួតឆ្កួតប៉ុន្តែវាដកស្រង់ចេញពីរឿងដែលនៅជុំវិញពិភពខ្លួនយើងនឹងឯងហើយក៏គ្មាននរណាម្នាក់ចេញមកបកស្រាយឡើយទេសំណួរបែបនេះយ៉ាងណាហើយអ្នកទាំងអស់គ្នាសិតឆ្លើយបានឬមិនបានយើងទៅទេសនាទាំងអស់គ្នាទី1គឺតើយើងអាចយំក្រោមទឹកបានដែរឬទេយើងអាចយំក្រោមទឹកបានឬហើយអ្វីបានជាសត្វចាបមិនធ្លាក់ពីលើដើមឈើនៅពេលដែលវាដេកលក់ហើយអ្វីបានជាប្រអប់មុំភីហ្សាជ្រុងហើយយកទៅដាក់ភីហ្សារៀងមូលទៅវិញមានអ្នកឆ្ងល់ភីហ្សារៀងមូលទៅហើយមិនយើងដាក់ប្រអប់ជ្រុងនោះវិញ4គឺបើកាយស្អិតល្អយ៉ាងហ្នឹងហើយមិនវាអត់ស្អិតជាប់ដល់ហើយមិនដកកៅអត់ស្អិតចូលមេកៅនៅពេលដែលយើងដាក់កៅទេទី5តែត្រីចេះស្រេកទឹកដែរអត់តែវាធំទឹកហងៃហើយចេះស្រេកទឹកអត់ទី6ហើយវាមិនហើយសត្វឆ្មាហើយសត្វឆ្មាទី7ហើយរបីបានជាមួយអាទិត្យមាន7ថ្ងៃហើយអ្នកណាជាអ្នករកឃើញ